ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបខ្ញុំម្ដងទៀតជាមួយនឹងមុខម្ហូបថ្មីប៉ុន្តែនៅក្នុងរូបមន្តស្តៀងនឹងមុនដដែលគឺយើងប្រើប្រាស់ជាមួយនឹងចុងស្លាបមាន់ដែលគេហៅថា chicken wing ជាមួយនឹង crispy beer អញ្ចឹងគ្រឿងផ្សំយើងថ្ងៃនេះមានគល់ស្លាបខ្ញីពងមាន់ម្សៅពោតជាមួយនឹងក្រូចឆ្មាហើយនិងស្លឹកខ្ទឹមរោងការក្រេបសាបៀកម្ពុជានឹងនាំអ្នកទៅកាន់ពិភពខាងក្រោយនៃរសជាតិគ្រប់ដំណាក់កាលនិងគ្រឿងផ្សំត្រូវបានគ្រប់គ្រងយ៉ាងល្អិតល្អន់ពីអ្នកជំនាញបច្ចេកវិទ្យាខ្លាយជាសម្លេងតន្ត្រីវិទ្យាសាស្ត្រខ្លាយជាចលនារីឯរសជាតិខ្លាយជាសិល្បៈពួកយើងបានពង្រីកខ្លួនខ្លាយជារោងចក្រលំដាប់ពិភពលោកសម្រាប់លោកអ្នកជំហានដំបូងខ្ញុំត្រូវការអប់គល់ស្លាបមាន់ជាមួយនឹងស្រាបៀរវ៉ាវអ្នកនរគ្នាមិនឆ្ងល់ទេថាអីបានគ្រប់មុខម្ហូបខ្ញុំតែងតែបូករួមជាមួយនឹងស្រាបៀរដោយសារតែខ្ញុំគឺជាអ្នកដែលចូលចិត្តញ៉ាំស្រាបៀរកម្ពុជាផ្ទាល់ហ្មងហើយពិសេសនៅពេលដែលខ្ញុំបន្ថែមគ្រឿងផ្សំមួយនេះចូលនៅក្នុងម្ហូបគឺធ្វើឲ្យម្ហូបរបស់ខ្ញុំមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់បន្ថែមទៀតអញ្ចឹងគល់ស្លាបរបស់យើងនៅក្នុងថ្ងៃនេះសូមធ្វើការអប់ចោលជាមួយនឹងស្រាបៀររយៈពេល10នាទីសិនគ្រឿងផ្សំនៅក្នុងថ្ងៃនេះចាំបាច់ជាមួយនឹងខ្ញីព្រោះខ្ញីបានបង្កើនរសជាតិល្អនៅក្នុងសាច់មាន់ដូច្នេះទឹកក្រូចលឿងនៅក្នុងថ្ងៃនេះខ្ញុំត្រូវការយករសជាតិវាមកធ្វើជាឆាមជាមួយនឹងទឹកឃ្មុំដើម្បីបន្ថែមរសជាតិពីលើនៅក្នុងមុខម្ហូបនេះសាច់មាន់ក៏មានតួសំខាន់មួយក្នុងនោះដែរខ្ញុំសូមធ្វើការប្រើប្រាស់3គ្រាប់ការប្រឡាក់យករសជាតិអាស្រ័យទៅលើបងប្អូនចូលចិត្តអញ្ចឹងខ្ញុំបន្ថែមរសជាតិឈ្ងុយជាងពីខ្ញីហើយពិសេសបន្ថែមទៀតនោះគឺខ្ញុំធ្វើការយកសបកក្រូចបន្ថែមនៅក្នុងស្លាបមាន់នេះបន្ទាប់មកទៀតខ្ញុំប្រើជាមួយនឹងម្សៅស៊ុបបណ្ដាក់ប្រហែលជាមួយស្លាបព្រាកាហ្វេកន្លះស្ករសខ្ញុំអត់ប្រើច្រើនពេកទេព្រោះនៅអំឡុងពេលដែលខ្ញុំចំអិនបន្ថែមចុងក្រោយខ្ញុំប្រើជាមួយនឹងទឹកឃ្មុំសោះជាមួយនឹងក្រូចដើម្បីឲ្យមានរសជាតិជូរហើយឈ្ងុយជាងម្ហូបមួយនោះញ៉ាំពេកចុងយើងប្រើ3ទៅ4ស្លាបព្រាកាហ្វេឥឡូវយើងមកធ្វើការច្របល់ចុងស្លាបយើងជាមួយនឹងគ្រឿងដែលយើងបានដាក់ចូលចំពោះស្លឹកខ្ទឹមបងប្អូនទាំងអស់គ្នាដាក់ច្របល់ចូលតាណាគ្នាក៏បានដែរនៅពេលដែលយើងច្របល់ចូលឈ្ងុយបែបនេះហើយគឺយើងចាប់ផ្ដើមដាក់ស៊ុតមាន់ដែលយើងបានគូសហើយចូលពីចុងក្រោយយើងធ្វើការដាក់ម្សៅបំពងចូលសម្រាប់ខ្ញុំធ្វើការប្រើ2ស្លាបព្រាបាយម្ទេសចុងក្រោយនេះបងប្អូនចង់ដាក់ក៏បានអត់ដាក់ក៏បានដែរអញ្ចឹងការប្រឡាក់សាច់មាន់របស់យើងបានរួចរាល់ហើយយើងចាប់ផ្ដើមចៀនបើយើងលក់ជាមួយនឹងម្សៅបំពងនៅក្នុងនេះធ្វើឲ្យខ្លាញ់របស់យើងចៀនឬមួយក៏បំពងអីអត់ជាប់ទេហើយក៏ងាយខ្លោចដែរនៅពេលដែលខ្លាញ់ក្តៅហើយយើងចាំបាច់ប្រើភ្លើងខ្លាំងពេកទេវាងាយនឹងខ្លោចស្ទើរនៅពេលដែលយើងដាក់ចៀនស្លាបមាន់ចោលយើងចាប់ផ្ដើមមកធ្វើឆាំដែលខ្ញុំយករសជាតិផ្អែមនិងជូរចេញមកពីក្រូចហើយនិងទឹកឃ្មុំខ្ញុំអត់មានទឹកស្តុកដើម្បីរំងាស់ជាមួយនឹងក្រូចឆ្មាក៏ដូចជាប្រភេទទឹកឃ្មុំទេប៉ុន្តែខ្ញុំបន្ថែមជាមួយនឹងស្រាបៀរសំខាន់នៅពេលដែលចម្អិនឆ្អិនក៏ត្រូវការស្រាបៀរទៀតចាំមកយើងចាប់ផ្ដើមឡើងស្អិតល្អហើយយើងចាប់ផ្ដើមដាក់ជាមួយនឹងក្រូចចូលផ្លេចខាងក្រោយបន្តិចយើងថែមអំបិលបន្តិចនៅក្នុងឆាមដើម្បីឲ្យមានរសជាតិប្រៃតិចតិចនៅពេលដែលដាក់សាច់មាន់ចូលបងប្អូនចង់ត្រឡប់ក៏បានអត់ក៏បានដែរសម្រាប់ខ្ញុំគិតថាមិនត្រឡប់ទេឲ្យរសជាតិជូរនោះមកផ្នែកខាងក្រោមបានហើយអញ្ចឹងនៅពេលដែលយើងញ៉ាំជាមួយនឹងផ្នែកសាច់មាន់ប្រៃនៅខាងលើគឺវាចូលជាតិគ្នាហើយវាចាប់មាត់អូខេម្ហូបរបស់យើងគឺឆ្អិនហើយចឹងមកភ្លក់បងប្អូនហើយគ្នាខ្លាំងមែនទែនរសជាតិដែលខ្ញុំទទួលបានក្នុងថ្ងៃនេះគឺឈ្ងុយហើយជូរអែមអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចគាំទ្រខ្មែរ Beverages លើកកម្ពស់វិស័យម្ហូបអាហារបដិសណ្ឋារកិច្ចកីឡាសិល្បៈវប្បធម៌ខ្មែរច្រើនបំផុតនៅកម្ពុជា Cambodia Premium កាន់តែប្រណិតកាន់តែស្និទ្ធស្នាលទឹកពិសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាមួយនឹងបច្ចេកវិទ្យា Smart Triple Filter តែប្រណិតកាន់តែស្និទ្ធស្នាល Cambodia Premium Beer ទឹកពិសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាមួយបច្ចេកវិទ្យា Smart Triple Filter